យ៉ាល្វើយអត់សម្បត្តិវើយអត់វើយអាសូនតិចទៅយើងអាសលីលើយអត់សូមឱកាសតិចសូមឱកាសអើកូននេះល្វើយអត់អត់ល្វើយឯងចំតស៊ូមកប្រឡាក់ពេញខ្នងមិនតាន់តិចមកលីចលីល្វើយអត់ថ្ងៃហើយវើយតែអត់កំឡាំងណាទៀនភេជ្ជៈចានអត់ទៀនណាមានចាំធ្វើការហើយសំខាន់អូតែញាតញោមទស្សនាទាំងអស់គ្នានេះសិតតែតែកសោមវត្តស័យក្រោដែលសកម្មក្នុងការជិះដាក់លូក៏ដាក់លូធ្វើប្រព័ន្ធផ្លូវទឹកដើម្បីឲ្យវត្តស័យក្រោហ្នឹងក៏មកជិះលេខកូនណែលើយអត់លើយអូមកខ្លួនមកខ្លួនព្រះអង្គណែតាដោះចពោះដោះអីតោះតាបាទតាចពោះដោះអីតោះកុំឲ្យតាំងចពោះប្រឡាក់ខ្ទេចអស់ឡើយតោះហើយអើតាទុកស្រុកបួលប្រឡាក់ងាយបោកណាស់ហែហើយញាតិញោមទស្សនាទាំងអស់គ្នាបងនៅវត្តឫស្សីក្រកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនេះគឺជាប្រព័ន្ធទឹកសម្រាប់ជីកដាក់លូហើយនេះម៉ៃខូនជីកទេចូលហើយជីកទេប៉ុន្តែហើយនេះពិបាកចូលពេកហើយកូននេនហើយជីកបំពេញបន្ថែមបងដើម្បីឲ្យងាយស្រួលដាក់លូសកម្មឲ្យមែនណាមកមកI'm not.
នេះលោកធ្វើការឡើងលោកធ្វើការលោកបែកនេះឡើងហៀខ្លួនមានបានខកបាច់បាច់យ៉ាត់ច្រឡំលេងខកអាខ្លួនអើយខ្លួនធ្វើការបដើប៉ាគ្នាបដើហ្នឹងសូមញាតិញោមទស្សនាកូននេនវត្តស្រីក្រោកផងនៅស្រុកអង្គរបរៃខេត្តបន្ទាយមានជ័យជីកដាក់លូចាំបងឯងវត្តនេះវត្តអីគេវត្តស្អីវត្តស្អីវត្តឬស្អីយ៉ាចេះដូចឆ្លាតទេវិញតាមកម្លាំងតិចតិចអស់ដល់យកច្រើនអត់អត់លេចចំកែកែត្រូវមានផ្លូវទឹកមួយឲ្យតែលូតិចដល់លីដល់ហើយដល់លីសកម្មដល់អូអាកោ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 បាយទៅទឹកហ្នឹងបោះស្រែវិញបោះណាអូមេដាក់ទៅយើងនេះយាយយ៉ាត់នេះមកMy thing in the house.
ើមើលទៅចាប់ជុកតែជុកជុកទៅប្រាប់គ្រូបល័យតិចចាំបានទៅប្រាប់គ្រូបល័យតិចនៅអីទៀតហ្នឹងអត់ទេនៅណាទៅនេះណាស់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 ណ